បាទជម្រាបសួរបងប្អូនពុកម៉ែទាំងអស់ថ្ងៃនេះខ្ញុំមានបញ្ហាមួយបាទពាក់ព័ន្ធទៅនឹងការកាត់លុយចេញពីគណនីស៊ីមទូរស័ព្ទយើងដោយមិនដឹងមូលហេតុបាទចង់ជម្រាបជូនដល់បងប្អូនពុកម៉ែទាំងអស់ឲ្យបានដឹងបាទសូមខ្ញុំជឿថាមានអ្នកខ្លះគាត់បានដឹងរួចទៅហើយតែអ្នកមួយចំនួនទៀតក៏អត់បានដឹងទេហើយខ្ញុំបញ្ជាក់នេះគឺពាក់ព័ន្ធទៅនឹងសែខាតបាទក្រុមហ៊ុនសែខាតដែលខ្ញុំជួបប្រទះផ្ទាល់បាទច្រើនលើកច្រើនសារហើយហើយខ្ញុំក៏ធ្លាប់ខលទៅក្រុមហ៊ុនដើម្បីឲ្យផ្ដាច់ហើយក៏បានប្រាប់ក្រុមហ៊ុនពីបញ្ហានឹងដែរមិនគួរធ្វើបែបហ្នឹងទេតែអត់ទាន់អត់មានដំណោះស្រាយអីទេបាទបាទគឺក្រុមហ៊ុនសែខាតបានបង្កើតកម្មវិធីកាត់លុយស្វ័យប្រវត្តិបាទបាទកម្មវិធីនោះឧទាហរណ៍ថាកម្មវិធី Lucky Number អញ្ចឹងពេលដែលយើងមានលុយក្រៅប្រព័ន្ធក្រុមហ៊ុននឹង call មកទូរស័ព្ទយើងអញ្ចឹងចង់មិនចង់បើយើងលើកទទួលហើយក្រុមហ៊ុននឹងភ្ជាប់កម្មវិធីនោះឲ្យយើងដោយស្វ័យប្រវត្តិបាទដោយកាត់មួយថ្ងៃ5សេនពីយើងបាទអញ្ចឹងវាជារឿងមួយដែលបងប្អូនគួរតែដឹងហើយខ្ញុំឆ្ងល់ដែរថាមិនដឹងថាក្រុមហ៊ុនគិតយ៉ាងម៉េចទេពីព្រោះបើរបៀបធ្វើការការងារអ្វីក៏ដោយពាក់ព័ន្ធនឹងមនុស្សពីរឬច្រើនអ្នកគេត្រូវមានការយល់ស្របយល់ព្រមពីគ្នាទៅវិញទៅមកទើបអាចធ្វើបានតែចំពោះក្រុមហ៊ុនសេខានមិនបានធ្វើបែបនឹងទេចំពោះអតិថិជនរបស់ខ្លួនមិនបានសុំការយល់ព្រមពីអតិថិជនរបស់ខ្លួនទេភ្ជាប់កាត់លុយស្វ័យប្រវត្តិតែម្ដងបាទនៅពេលដែលយើងមានលុយក្រៅប្រព័ន្ធបាទនេះគឺជារឿងដែលមិនសមរម្យមួយសម្រាប់ក្រុមហ៊ុនសែខាតធ្វើមកលើអតិថិជនរបស់ខ្លួនព្រោះអតិថិជនប្រើប្រាស់និងគ្រប់គ្រងសេវារបស់សែខាតដោយសារតែយល់ថាសែខាតមានសេវាល្អមានការបម្រើល្អបាទមានភាពស្មោះត្រង់ចំពោះអតិថិជនប៉ុន្តែផ្ទុយទៅវិញក្រុមហ៊ុនបាយជាបង្កើតកម្មវិធីបែបនឹងច្រើនលើកច្រើនសារហើយបាទដែលកាត់លុយស្វ័យដោយស្វ័យប្រវត្តិបាទអញ្ចឹងខ្ញុំអាចនិយាយបានថាវាប្រៀបបានដូចជាចៅកាលណាបង្កើតកម្មវិធីបែបនឹងប្រៀបបានដូចជាក្រុមហ៊ុននោះគឺជាក្រុមហ៊ុនចៅដែលលួចពីអតិថិជនខ្លួនឯងលួចពីអ្នកគ្រប់គ្រងខ្លួនឯងបាទស្មើនឹងបំផ្លាញគេឈ្មោះក្រុមហ៊ុនដោយខ្លួនឯងទេខ្ញុំសូមជម្រាបជូនសែខាត់ហើយប្រសិនបើសែខាត់នៅតែបន្តធ្វើបែបនេះហើយគ្មានដំណោះស្រាយជូនអតិថិជនទេខ្ញុំជឿថាបងប្អូនពុកម៉ែមីងទាំងអស់នឹងសម្រាប់ចិត្តសារជាថ្មីចំពោះការប្រើប្រាស់សេវារបស់សែខាត់បាទអញ្ចឹងសេវារបស់សែខាត់មានច្រើនបាទដូចជាមានច្រើនប្រព័ន្ធដូចជា011 012 017 061 085 089 092 095 099ជាដើមបាទមានមួយចំនួនទៀតអញ្ចឹងហើយយើងតែងតែសង្កេតថាកម្មវិធីដែលកាត់លុយស្វ័យប្រវត្តិពីអតិថិជនអញ្ចឹងតែងតែភ្ជាប់ឲ្យអតិថិជនដោយស្វ័យប្រវត្តិដែរដោយឡែកសម្រាប់កម្មវិធីលើកទឹកចិត្តឬក៏ផ្ដល់រង្វាន់នានាកម្មវិធី free ផ្សេងផ្សេង
ក្រុមហ៊ុនមិនបានភ្ជាប់ស្វ័យប្រវត្តិដល់អតិថិជនទេតាល់តែអតិថិជនស្វែងយល់ដោយខ្លួនឯងដឹងព័ត៌មានដោយខ្លួនឯងសាកសួរពីក្រុមហ៊ុនហើយរយៈពេលកន្លងមកហ្នឹងគឺសូម្បីតែការ call ទៅសាកសួរនៅក្រុមហ៊ុនពីបញ្ហាផ្សេងផ្សេងពាក់ព័ន្ធនឹងសេវាពាក់ព័ន្ធនឹងការប្រើប្រាស់ផ្សេងផ្សេងភ្ជាប់កម្មវិធីអីហ្នឹងត្រូវកាត់លុយក្រៅប្រព័ន្ធពីអតិថិជនទៀតបាទអញ្ចឹងក្រុមហ៊ុនចំណេញប៉ុណ្ណឹងហើយចង់បានចំណេញប៉ុណ្ណាទៀតបាទចង់លួចពីអតិថិជនពីអ្នកគ្រប់គ្រងរបស់ខ្លួនឯងយកទៅបំពេញខ្លួនឯងដល់ប៉ុណ្ណាទៀតព្រោះខ្ញុំជឿថាការរកស៊ីនីមួយៗគឺអាស្រ័យទៅលើមានអ្នកគ្រប់គ្រងច្រើនមានការប្រើប្រាស់ច្រើនទើបក្រុមហ៊ុនទទួលបានជោគជ័យដូចថ្ងៃនេះអញ្ចឹងបើសិនជាក្រុមហ៊ុនគ្មានភាពស្មោះត្រង់ជាមួយនឹងអតិថិជនរបស់ខ្លួនទេជាមួយអ្នកគ្រប់គ្រងរបស់ខ្លួនទេតើអតិថិជនតើអ្នកគ្រប់គ្រងនឹងបន្តប្រើប្រាស់ឬគ្រប់គ្រងក្រុមហ៊ុនតទៅទៀតទេនេះជាសំណួរហើយខ្ញុំបញ្ជាក់ដដែលដដែលថាខ្ញុំជួបច្រើនលើកច្រើនសារហើយមិនមែនតែមួយកម្មវិធីនឹងទេមានកម្មវិធីផ្សេងផ្សេងទៀតបាទកម្មវិធីខ្លះតម្រូវឲ្យយើងទទួលហើយចុចប៊ូតុងណាមួយដើម្បីភ្ជាប់បាទអញ្ចឹងមានន័យថាទោះបីជាបងប្អូនអត់បានចុចប៊ូតុងលេខប៊ូតុងអីក៏ដោយចុចផ្ដាច់ក៏នៅតែក្រុមហ៊ុនភ្ជាប់ដែរបាទវាជារឿងអយុត្តិធម៌ណាសម្រាប់អតិថិជនសម្រាប់អ្នកប្រើប្រាស់ព្រោះអ្នកខ្លះអត់បានដឹងអត់បានយល់បាទគាត់រវល់ការងារគាត់គិតថាគាត់ចុចផ្ដាច់អត់បញ្ហាអីទេតែផ្ទុយទៅវិញបែរជាភ្ជាប់ដោយស្វ័យប្រវត្តិកាត់លុយគាត់ដោយស្វ័យប្រវត្តិគាត់បាត់លុយដោយមិនដឹងមូលហេតុបាទអញ្ចឹងសង្ឃឹមថាក្រុមហ៊ុនសេខាតបានឃើញវីដេអូនេះហើយបានទទួលវីដេអូនេះហើយនឹងមានការកែប្រែមានដំណោះស្រាយបាទហើយជាទូទៅក្រុមហ៊ុនមិនដែលមានដំណោះស្រាយស្របស្របដល់ការលើកទឹកចិត្តស្របស្របដល់អតិថិជនទេឧទាហរណ៍ថាយើងមានបញ្ហាក្រុមហ៊ុនកាត់លុយដោយយល់ច្រឡំដោយខុសបច្ចេកទេសបើយើងចេះតវ៉ាយើងដឹងយើងតវ៉ាក្រុមហ៊ុនអាចសងមកវិញឬពេលខ្លះគ្រាន់តែមានដំណោះស្រាយសុំទោសតែប៉ុណ្្នឹងទេអត់មានការលើកទឹកចិត្តបន្ថែមទេប៉ុន្តែបើអ្នកអត់ចេះតវ៉ាអ្នកដែលអត់បានដឹងនឹងគឺបាត់ហើយបាត់ដោយស្វ័យប្រវត្តិហើយបាទអញ្ចឹងវាជារឿងមួយដែលអយុត្តិធម៌ថានៅពេលដែលបាត់អតិថិជនបាត់ក្រុមហ៊ុនជាអ្នកយកក្រុមហ៊ុនជាអ្នកចំណេញប៉ុន្តែនៅពេលដែលអតិថិជនដឹងអតិថិជនតវ៉ាបានមកវិញក៏បានតែដើមអត់មានចំណេញអីទេហើយខាតពេលខាតវេលាហើយខាតទាំងទឹកលុយដែលខលទៅក្រុមហ៊ុននឹងទៀតបាទនេះជារឿងដែលមិនសមស្របអញ្ចឹងបញ្ជាក់ម្ដងទៀតថាការងារអ្វីក៏ដោយឥឡូវហ្នឹងគឺគេមានការគ្រប់ច្បាប់កាន់តែច្រើនឡើងគឺដើម្បីធ្វើការពាក់ព័ន្ធទៅនឹងមនុស្សចាប់ពី2នាក់ឬច្រើនអ្នកឡើងទៅគេត្រូវមានការយល់ព្រមពីគ្នាទៅវិញទៅមកទើបអាចធ្វើបានអញ្ចឹងក្រុមហ៊ុនក៏គួរក្រុមហ៊ុនសេខាតក៏គួរទៅធ្វើបែបនេះដែរមិនមែនធ្វើដូចសពថ្ងៃនេះទេបាទបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបជូនប៉ុណ្ណឹងដើម្បីដល់បងប្អូនប្រជាពលរដ្ឋជាពិសេសពុកម៉ែមីមីងទាំងអស់ដែលនៅតាមបណ្ដាស្រុកស្រែចម្ការដែលគាត់រត់បានយល់ដឹងអំពីបញ្ហាបច្ចេកទេសទាំងអស់ហ្នឹងហើយគាត់បាត់លុយគាត់ចេះតែឆ្ងល់ថាហេតុអីបានជាគាត់មិនបានcall to sub ទៅណាមកណាផងគាត់ក៏អស់លុយដែរបាទនេះគឺដោយសារតែក្រុមហ៊ុនជាអ្នកធ្វើបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹង
សូមអរគុណបាទ